ខ្ញុំពិបាកចិត្តប្តីខ្ញុំគាត់តាមម៉ែរហូតដល់ថ្នាក់សុំខ្ញុំបែកខ្ញុំអត់ចង់និយាយរឿងហ្នឹងតទៀតទេពីព្រោះអីគេរឿងហ្នឹងគឺខ្ញុំបាននិយាយហើយគ្រួសារមួយនៅពេលដែលចង់សុខនឹងគ្នាត្រូវជឿជាក់មនុស្សតែពីរនាក់ឯងអានេះបើសិនជាបងនិយាយប្រាប់អូនត្រង់ហ្មងបើសិនជាអូននិយាយថាប្តីអូនជឿម្ដាយគាត់ដល់ថ្នាក់សុំអូនបែកអញ្ចឹងអូនអាចដោះលែងគាត់ទៅអានេះបងណាអូនអាចដោះលែងគាត់ទៅពីព្រោះគេដោយសារម្ដាយគាត់ជីវិតផាន់គាត់ម្ដាយគាត់ជាអ្នករៀបចំអញ្ចឹងអូនអាចយកបេះដូងប្តីអូនមកបានទេអូនអាចយកបេះដូងប្តីអូនមកបានទេបើអូនយកបេះដូងប្តីអូនមកបានក៏ថ្ងៃក្រោយមានបញ្ហាដែរគាត់នៅតែតាមម៉ែគាត់អញ្ចឹងយើងធ្វើម៉េចក៏ដោយយើងយកមនុស្សណាដែលគាត់ពេញចិត្តរួមរស់នៅជាមួយយើងអញ្ចឹងខ្ញុំជូនបានប៉ុណ្ណឹងណាអូនណាចាឲ្យខមមិននេះពាក្យពេចន៍មិញនេះគឺឆ្លើយទៅកាន់ខមមិនផាន់បងអូនអញ្ចឹងអ្វីដែលសំខាន់បងប្អូនខ្ញុំមានភាពរឹងមាំដល់ថ្ងៃនេះដោយសារហ្វេនខ្ញុំដូចគ្នាខ្ញុំនិយាយប្រាប់បងប្អូនត្រង់ហ្មងថ្ងៃដែលខ្ញុំមានបញ្ហាខ្លាំងបំផុតមានទាំងបញ្ហាមានតែគេហៅថាខ្ញុំចង់ទៅជាជំងឺបេះដូងអាចចង់ទៅជាជំងឺរោគចិត្តបងប្អូនអរគ្នាខ្ញុំមានបញ្ហារឿងគ្រួសារប្រហែលឆ្នាំមុនខ្ញុំវាថាវាមានបញ្ហាផងហើយខ្មាស់គេផងអញ្ចឹងណាពេលទៅចង់ទៅជាជំងឺសតិអារម្មណ៍ប៉ុន្តែដោយសារហ្វេនគាំទ្រខ្ញុំលើកទឹកចិត្តខ្ញុំងើបឈរបានមកវិញដល់សប្ដាហ៍គឺខ្ញុំថាអូយខ្ញុំសរសើរខ្ញុំអរគុណហ្វេនខ្លាំងមែនតើខ្ញុំនិយាយមែនខ្ញុំស្រឡាញ់ប្តីចែត្រង់ថាមានរឿងអីក៏ដោយខ្ញុំឃើញគាត់នៅខាងចែរហូតគាត់មិនដែរខ្លាចគេថាគាត់ជាមនុស្សប្រុសអន់ឲ្យអញ្ចឹងរហូតចោះចាអរគុណច្រើនដល់ចិត្តចានិយាយទៅចំណុចហ្នឹងគឺជាចំណុចល្អផងគាត់អញ្ចឹងប្តីប្រពន្ធបើសិនជាឡាញ់គិតថាខ្លាចអន់ខ្លាចអីគឺរស់នៅមួយគ្នាអត់បានទេអូនអញ្ចឹងមនុស្សប្រុសមួយចំនួនគេគិតថាខ្លាចអន់ខ្លាចអីនៅជាប្រពន្ធមិនបាច់ទេចង់និយាយថាអញ្ចឹងនៅមួយគ្នាកើតទេអញ្ចឹងណាចែខ្ញុំស្រឡាញ់គេតែម្នាក់ឯងតែគេអត់ស្រឡាញ់ខ្ញុំទេធ្វើម៉េចបានភ្លេចគេបានបើសិនជាស្រឡាញ់គេម្នាក់ឯងគេអត់ស្រឡាញ់យើងធ្វើម៉េចបានបំភ្លេចគេបានយើងហៅម្នាក់ទៀតមកដើម្បីកំដរទៅយើងភ្លេចគេហើយហើយនៅពេលដែលយើងនឹកដល់គេម្ដងយើងត្រូវប្រាប់ខ្លួនឯងថាអូគេបានស្រឡាញ់យើងផងពេលនេះគេកំពុងតែស្រឡាញ់អ្នកផ្សេងអញ្ចឹងយើងឆាប់ភ្លេចគេបានលឿនណាស់នេះគឺជាអ្វីដែលខ្ញុំចែករំលែកអញ្ចឹងណាអូខេចាធ្វើម៉េចលែងពិបាកចិត្តចាអូការដែលធ្វើឲ្យយើងលែងពិបាកចិត្តគឺយើងត្រូវផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងលើកទឹកចិត្តខ្លួនឯងពីព្រោះគេយើងត្រូវចាំថាចេះគឺពេលដែលយើងពិបាកយើងអត់មានអ្នកណាគេមកជួយយើងក្រៅតែពីខ្លួនឯងទេអ្នកដទៃជួយយើងបានតែពាក្យសម្ដីទេហើយបើសិនជាយើងអាឡែងតែពេលដែលយើងបាក់ទឹកចិត្តយើងអាឡែងតែរងចាំអ្នកដទៃលើកទឹកចិត្តរងចាំមនុស្សដែលយើងស្រឡាញ់លើកទឹកចិត្តมันងាយទេបងប្អូនទាំងអស់គ្នាពីព្រោះអីគេអ្នកខ្លះគឺគេមានទុកលំបាកដោយគេមិនមកអង្គុយតែលើកទឹកចិត្តយើងរហូតទេខ្ញុំធៀបជាមួយនឹងតំណាងចែកចាយខ្ញុំពីមុនហើយនឹងឥឡូវក៏ដូចគ្នាអញ្ចឹងតំណាងចែកចាយមួយចំនួនខ្លះគឺគាត់បាក់ទឹកចិត្តគឺគាត់អត់ខំលក់ទេគាត់ចង់លក់ដែរប៉ុន្តែគាត់អត់ខំលក់ទេគាត់រងចាំដូចថាខ្ញុំលើកទឹកចិត្តឲ្យគាត់ឬមួយក៏អ្នកនេះលើកទឹកចិត្តឲ្យគាត់អ្នកនោះលើកទឹកចិត្តឲ្យគាត់អញ្ចឹងទៅប៉ុន្តែបងប្អូនត្រូវដឹងថាបើសិនជាយើងរងចាំគេហើយគេអត់លើកទឹកចិត្តយើងតើអ្នកណាជាអ្នកខាតយើងគិតជាអ្នកខាតអញ្ចឹងបើសម្រាប់ខ្ញុំវិញណាគឺខ្ញុំតែងតែលើកទឹកចិត្តខ្លួនឯងខ្ញុំហួសនៅម្នាក់ឯងពីមុនមកអញ្ចឹងខ្ញុំក៏អាចលើកទឹកចិត្តខ្លួនឯងបានខ្ញុំតាំងពីខ្ញុំចាប់ផ្ដើមរកស៊ីមកបងប្អូនអរគ្នាហើយគឺខ្ញុំអត់ដែរមានម្ដាយឪពុកខ្ញុំណាមកលើកទឹកចិត្ត
មនុស្សជាទីស្រឡាញ់ខ្ញុំណាមកលើកទឹកចិត្តទេខ្ញុំប្រាប់បងប្អូនត្រង់តែម្ដងអ្វីដែលខ្ញុំឈរជើងបានដល់សប្ដាហ៍នេះខ្ញុំរឹងមាំដល់សប្ដាហ៍នេះបានគឺខ្ញុំលើកទឹកចិត្តខ្លួនឯងខ្ញុំចេះដោះស្រាយបញ្ហាខ្ញុំឈឺចាក់ខ្លួនឯងខ្ញុំដោះស្រាយខ្លួនឯងខ្ញុំលួងខ្លួនឯងខ្ញុំប្រាប់បងប្អូនត្រង់ហ្មងបើសិនជាយើងអត់ចេះលួងខ្លួនឯងគឺយើងមិនអាចទៅមុខបានទេបើយើងរងចាំតែអ្នកដទៃលើកទឹកចិត្តយើងអញ្ចឹងឧទាហរណ៍ថាថ្ងៃក្រោយអ្នកដទៃគាត់មានបញ្ហាដែរអ្នកណាគេលើកទឹកចិត្តយើងមិនរស់នៅក្នុងការអោបទុករហូតទេមែនអត់ទេអញ្ចឹងកុំអសោះបងប្អូនអ្នកគ្នាតោះឥឡូវនេះគឺជាការចែកដេចមួយផនខ្ញុំចាស្ងាត់សួរថាពីមុនមកនៅពេលដែលខ្ញុំមានបញ្ហាខ្លាំងនៅពេលដែលខ្ញុំខូចចិត្តខ្លាំងនៅពេលដែលខ្ញុំសែតខ្លាំងនៅពេលដែលខ្ញុំពិបាកចិត្តខ្លាំងនៅពេលដែលខ្ញុំបរាជ័យនៅពេលដែលខ្ញុំមានបញ្ហាគ្រួសារតើអ្នកណាគេមកលើកទឹកចិត្តខ្ញុំកូនខ្ញុំមែនម្ដាយពុកខ្ញុំមែនអត់មានទេខ្ញុំអត់មានម៉ែមានអីទេខ្ញុំកំព្រាអញ្ចឹងខ្ញុំសួរថាចែកកូនខ្ញុំមែនមកលើកទឹកចិត្តខ្ញុំអត់ទេអត់មានទេខ្ញុំនៅម្នាក់ឯងខ្ញុំនៅតែក្នុងកតុបម្នាក់ឯងហើយខ្ញុំសួរថាតើខ្ញុំនៅក្នុងកតុបបានផលចំណេញអីគេខ្លះអត់មានបានផលចំណេញអីទេនៅពេលដែលយើងពិបាកចិត្តមិនមែនថាមិនអោយពិបាកចិត្តទេមនុស្សម្នាក់ៗតែងតែមានការពិបាកចិត្តតែងតែមានបញ្ហាប៉ុន្តែអ្វីដែលសំខាន់គឺយើងរៀនចេះលើកទឹកចិត្តខ្លួនឯងមកដល់សប្ដាហ៍នេះបងប្អូនអ្នកគ្នាខ្ញុំគិតថាអ្នកខ្លះគឺគាត់ជួបបញ្ហាតិចតួចគាត់គិតថាអូគាត់ចង់បានជីវិតដូចអ្នកនេះចង់បានជីវិតដូចអ្នកនោះប៉ុន្តែបងប្អូនត្រូវដឹងថាមនុស្សហ่าមានរូបមានទុកដូចគ្នាសូមបងប្អូនចាជាពិសេស fan ខ្ញុំដែលគាត់ឲ្យចូលមើលនេះបើសិនជាបងប្អូនកំពុងតាមានអារម្មណ៍ថាបងប្អូនពិបាកចិត្តបងប្អូនកំពុងមានអារម្មណ៍ថាបងប្អូនមានផលលំបាកច្រើនបងប្អូនរៀនលើកទឹកចិត្តខ្លួនឯងយើងធ្វើសកម្មភាពឲ្យបានច្រើនយើងដើរចេញមកខាងក្រៅឲ្យបានច្រើនជាងនៅក្នុងបន្ទប់ពេលដែលយើងនៅក្នុងបន្ទប់យើងឃុំខ្លួនឯងនៅក្នុងបន្ទប់វាមានរឿងអីល្អសម្រាប់ខ្លួនយើងឯងរឿងដែលចូលមកជីវិតយើងបានមានតែរឿងដែលមិនល្អពីព្រួយគេយើងអាចបានធ្វើអីទាំងអស់សម្រាប់ខ្លួនឯងយើងមានតែឃុំខ្លួនឯងនៅក្នុងបន្ទប់ចោលសួរថាយើងធ្វើទៅអីយើងត្រូវយកឈ្នះខ្លួនឯងឲ្យបានជួបបញ្ហាជួបមួយដោះមួយជួបមួយដោះមួយមិនថាស្នេហាមិនថារឿងហោស៊ី business ពេលខ្លះបងប្អូនអរគ្នាបញ្ហាវាឡើងមកជាប់គ្នាហ្មងបញ្ហាឡើងមកបុកមកហ្មងប៉ុន្តែអាចធ្វើឲ្យមនុស្សគិតខ្លីបានបងប្អូនចាអញ្ចឹងបើសិនជាយើងអត់ចេះលួងខ្លួនឯងយើងអត់ចេះរឹងមាំទេអញ្ចឹងយើងអាចធ្វើឲ្យយើងគេហៅថាគិតខ្លីបងប្អូនហើយបើខ្ញុំសម្រាប់ខ្ញុំវិញគឺខ្ញុំរស់នៅម្នាក់ឯងតាំងពីដើមមកហើយសម្ងំក្នុងបន្ទប់2ថ្ងៃហើយអូចេញវិញអូនបើសិនជាអូនអត់បានស្លៀកពាក់ស្អាតបាទចេញក្រៅទេអូនឯងដើរចេញក្រៅដើរចេញក្រៅគុំនៅក្នុងបន្ទប់កាលណាដែលអូនឯងនៅក្នុងបន្ទប់អូនឯងប្រៀបបាននឹងដាក់ទោសខ្លួនឯងអូនឯងដឹងទេថាមនុស្សដែលយើងស្រឡាញ់បញ្ហាដ៏ធំបំផុតក្នុងជីវិតរបស់យើងណាគឺយើងបាត់បង់មនុស្សដែលយើងស្រឡាញ់ពេលដែលយើងបាត់បង់មនុស្សដែលយើងស្រឡាញ់គឺយើងអត់ចង់ធ្វើអីទាំងអស់យើងប្រកាសជាឃុំខ្លួនឯងនៅក្នុងបន្ទប់ឬមួយក៏យើងប្រកាសជាធ្វើអ្វីដែលលក្ខណៈថាអ្នកដទៃគិតអត់ដល់បងប្អូនអរគ្នាឲ្យយើងគិតខ្លីៗមានណាដល់ខ្ញុំទេបងប្អូនអរគ្នាខ្ញុំក្នុងមួយឆ្នាំខ្ញុំបាត់បង់មនុស្សរហូតដល់3នាក់ហ្នឹងកាលពីប្រហែលឆ្នាំមុនបងប្អូនអរគ្នាមួយឆ្នាំខ្ញុំបាត់បង់មនុស្សជាទីស្រឡាញ់រហូតដល់3នាក់ប៉ុន្តែខ្ញុំនៅតែឈរជើងបានរហូតដល់សប្ដាហ៍បងប្អូនដឹងទេឪពុកខ្ញុំម្ដាយខ្ញុំគាត់ស្លាប់នៅក្នុងឆ្នាំតែមួយហើយខ្ញុំក៏បាត់បង់គ្រួសារនៅក្នុងឆ្នាំតែមួយដូចគ្នាអញ្ចឹងសួរថានារីម្នាក់នេះអាចឈរជើងបានរហូតដល់សប្ដាហ៍នេះតើមានអ្នកណាគេលើកទឹកចិត្តអត់អត់មានទេត្រូវទេកូនកូនក៏គាត់នៅតូចអញ្ចឹងសួរថាអ្នកណាគេមកលើកទឹកចិត្តខ្ញុំបើសិនជាខ្ញុំមិនប្រឹងងើបឈរឡើងដោយខ្លួនឯងអត់មានទេគឺខ្ញុំម្នាក់ឯងគត់ប៉ុន្តែខ្ញុំបានឈរជើងមកដល់សប្ដាហ៍នេះបានដោយសារអ្នកខ្លះទៀតទៅគឺគាត់ឲ្យខ្ញុំជួយចែកលេខលក្ខណៈថាការ
គេហៅថាភាពរងមន់ផងខ្ញុំមិនថាខ្លួនឯងរងមន់ទេប៉ុន្តែខ្ញុំសប្បាយចិត្តនៅពេលដែលខ្ញុំប្រឈមបានគ្រប់បញ្ហាទាំងអស់អញ្ចឹងបងប្អូនអញ្ចឹងគ្រប់បញ្ហាទាំងអស់ខ្ញុំសនុំពោឲ្យមិនថាតំណាងចាយចាយមិនថាបងប្អូនដែលជា fan ខ្ញុំឯងបើសិនជាបងប្អូនកំពុងតែមានបញ្ហាមិនថាបញ្ហាគ្រួសារមិនថាបញ្ហាគេហៅថាបញ្ហាស្នេហាមិនថាបញ្ហា business មិនថាគ្រប់បញ្ហាទាំងអស់ចូលបងប្អូនឈរនៅលើចំណុច business និងអាជីវកម្មឲ្យជាប់ពីព្រោះគេមានតែអានឹងមួយដែលអាចជួយយើងបានជួយយើងបានច្រើនសម្រាប់បន្ទុកយើងបានច្រើនបើសិនជាយើងកំពុងមានបញ្ហាស្នេហាយើងយកការរកស៊ីមកបាំងមុខមកយើងធ្វើហើយធ្វើទៀតហើយបើនិយាយថាខ្ញុំមិនអាចធ្វើបានទេខ្ញុំស្រឡាញ់គេខ្លាំងខ្ញុំមិនអាចបាត់បង់គេបានទេសួរថាអង្គុយយំយើងបានអីមកវិញសោកសៅបានអីមកវិញយើងមានតែខាតយើងអត់មានចំណេញទេយើងរកកន្លែងចំណេញឲ្យឃើញមិនមែនខ្ញុំមិនមែនមនុស្សខ្ញុំណាមែនបេះដូងខ្ញុំសាងពីដែកឬមកសាងពីថ្មមកឯងប៉ុន្តែខ្ញុំអាចធ្វើឲ្យខ្លួនឯងคลายទៅជាមនុស្សម្នាក់ដែលមានភាពរីករាយបានស្របពេលដែលខ្ញុំកំពុងតែមានបញ្ហាអញ្ចឹងខ្ញុំចង់ចែកម្លែកចាឲ្យជាពិសេស fan ខ្ញុំចាមិនថា fan មិនថាតំណាងចាយចាយឲ្យមានបញ្ហាក្តីឲ្យឈរនៅលើចំណុចអាជីវកម្មបើសិនជាអ្នកធ្វើការកុំអបអងចោលការងារអ្នកខ្លះគ្រាន់តែរឿងតិចតួចរឿងគ្រួសារតិចតួចអស់ផ្អាកការងារសម្រាប់ពីការងារឬមួយក៏អស់រឿងគ្រួសារតិចតួចឈប់លក់ឈប់ដូរអ្នកណាគេជាអ្នកខាតគឺខ្លួនយើងអត់មានអ្នកណាគេមកខាតជាមួយយើងទេហើយនៅពេលដែលយើងយល់នៅពេលដែលយើងមានអារម្មណ៍ថាអូខេបញ្ហាគ្រួសារខ្ញុំលែងមានទៀតហើយអញ្ចឹងខ្ញុំបានដោះស្រាយហើយហើយដល់ទៅពេលយើងងាកមកមើលការងារឯណាការងារខ្ញុំយើងបាត់បង់កន្លែងការងារដ៏ល្អមួយបាត់ហើយហើយយើងបាត់បង់អាជីវកម្មមួយដ៏ល្អបាត់ហើយអញ្ចឹងកន្លែងនឹងហើយដែលខ្ញុំចង់ណែនាំក៏ដូចជាចែកដែកទៅកាន់តំណាងចែកចាយឬមួយក៏ fan ផងខ្ញុំថាបើទោះជាយើងមានបញ្ហាក្តីសូមឈរនៅលើចំណុចអាជីវកម្មជាចម្បងដូចខ្ញុំឈរនៅលើចំណុចមួយនេះរហូតតាំងពីខ្ញុំបានបាត់បង់មនុស្សជាទីស្រឡាញ់ផងខ្ញុំមកហើយខ្ញុំតាំងចិត្តហើយខ្ញុំនឹងចែកម្លែកទៅកាន់តំណាងចែកចាយខ្ញុំមិនថាតំណាងចែកចាយមិនថា fan ផងខ្ញុំពីព្រោះគេបើយើងបាត់បង់អាហ្នឹងគឺយើងពិបាកនៅក្នុងជីវិតផងយើងពេលយើងធ្វើរឿងមួយគេថាយើងសំដែងចំពោះអ្នកណាថាយើងសំដែងគឺជារឿងផនគេប៉ុន្តែសំខាន់សួរថាផ្លូវចិត្តផនយើងបានធូរស្រាលអត់បើសិនជាយើងធ្វើគេងនៅក្នុងកតុបអ្នកដែលថាយើងសំដែងហ្នឹងគេប្រកាសជាសើចយើងតើអូនចង់ឲ្យគេសើចអូនឯងឬមួយក៏អូនឯងចង់ឲ្យផ្លូវចិត្តអូនឯងបានល្អហើយនឹងអូនឯងចង់ឲ្យបានជួនកាលអូនដឹងទេថានៅពេលដែលយើងកំពុងតែជួបការលំបាកយើងឈរនៅលើចំណុចអាជីវកម្មអាចនឹងជោគជ័យលើការងាររកស៊ីផងយើងក៏ថាបានដែរដឹងហើយពីព្រួយគេខ្ញុំវិញបងប្អូនអរគ្នាខ្ញុំធ្លាប់ឡើងគីឡូដល់65គីឡូនៅពេលដែលខ្ញុំមានវិបត្តិខ្លាំងខ្ញុំឡើងទម្ងន់ខ្លាំងមែនទែនដោយសារគេបងប្អូនបើសួរថានៅពេលដែលខ្ញុំស្គមតែខ្ញុំពិបាកចិត្តមែនបានខ្ញុំស្គមអត់ទេនៅពេលដែលខ្ញុំឡើងទម្ងន់គឺខ្ញុំពិបាកចិត្តបានខ្ញុំឡើងទម្ងន់ដោយសារគេខ្ញុំគិតច្រើនខ្ញុំ stress ខ្ញុំស្មុគបើចំពោះខ្ញុំវិញនៅពេលដែលខ្ញុំពិបាកចិត្តខ្ញុំតែងតែទាញយកអាជីវកម្មការងាររកស៊ីផនខ្ញុំយកមកធ្វើការខ្ញុំមិនឲ្យខ្លួនខ្ញុំនៅស្ងៀមឯងកាលណាខ្ញុំនៅស្ងៀមគឺខ្ញុំនៅក្នុងកន្ទប់ម្នាក់ឯងគឺខ្ញុំយំនេះគឺជាការចែកដែកផនខ្ញុំទៅកាន់បងប្អូនអស់គ្នាជាពិសេសតំណាងចែកចាយតែម្ដងអញ្ចឹងខ្ញុំអត់ចង់ឲ្យបងប្អូនជាពិសេសស្រីៗយើងមួយចំនួនណាបងប្អូននៅពេលដែលបងប្អូនខូចចិត្តមានអារម្មណ៍ថាមានសម្ពាធឬមួយក៏មានអារម្មណ៍ថាខ្លួនឯងកំពុងតែពិបាកចិត្តគាត់រឿងឆោនមកថារឿងអីឯងឲ្យតែមានបញ្ហាពាក្យថាបញ្ហាមួយវាមិនដែរសบายចិត្តទេអញ្ចឹងសូមកុំខំខ្លួនឯងនៅក្នុងកន្ទប់យើងចេញមកមើលគេមើលឯងនៅខាងក្រៅជាពិសេសយើងធ្វើការរកស៊ីឲ្យបានច្រើនយើងជិះវៀងការដែលនៅក្នុងកន្ទប់
ពីព្រោះការដែលនៅក្នុងកតុបស្ដាប់បត់សែតសែតអាចធ្វើឲ្យយើងហត់ទៅសែតបងប្អូនចាអូខេបងប្អូនអរគ្នាឥឡូវនេះការចែកលែកខ្ញុំវាចូល10នាទីជាងហើយអញ្ចឹងខ្ញុំសូមធ្វើការលក់ជាមួយនឹងផលិតផលម្ដងហើយខ្ញុំសង្ឃឹមថាបងប្អូនជាពិសេសសំណប់ចិត្ត fan ខ្ញុំតែម្ដងគឺគាត់ក្រោយការបានការស្ដាប់ខ្ញុំហើយគឺគាត់នឹងមានការកែប្រែចាវាជាការពិតណាស់ខ្ញុំយំ2ថ្ងៃហើយដើរចេញមកក្រៅរកអាជីវកម្មធ្វើការងាររស់ស៊ីសំខាន់អូនអញ្ចឹងបើសិនជាយើងយំសួរថាបានអីគេមកវិញបាក់សម្រស់អស់លុយខាតពេលវេលារស់ស៊ីណាកូនយើងសួរថាមនុស្សប្រុសមួយចំនួនគាត់ស្រឡាញ់យើងអត់នៅពេលដែលយើងអក្រក់អញ្ចឹងកែប្រែទៅកុំព្រោះតែកុំព្រោះតែលក្ខណៈថាកុំព្រោះតែមនុស្សម្នាក់ធ្វើឲ្យយើងខំខ្លួនឯងនៅក្នុងកតុបឬមួយក៏គិតខ្លីកុំព្រោះតែបញ្ហាតិចតួចលក្ខណៈថាលើទៅហោះបញ្ហាគ្រួសារឬមួយក៏បញ្ហាសេដ្ឋកិច្ចគ្រួសារតិចតួចយកមកឲ្យយើងធ្វើឧទាហរណ៍អ្នកខ្លះចេះគាត់ថាគាត់លក់ដាច់ទេអញ្ចឹងគាត់មានបញ្ហាឧទាហរណ៍ណាអ្នកខ្លះគាត់ថាអូខ្ញុំរកលុយអត់សូវបានទេអញ្ចឹងគាត់មានបញ្ហាគាត់បាក់ទឹកចិត្តសួរហើយគាត់ទៅសងំទៅក្នុងផ្ទះយើងបានលុយអត់នៅពេលដែលយើងសងំក្នុងផ្ទះពីព្រោះអីគេដោយសារឥឡូវនេះគឺទោះជាហត់នឿយប៉ុណ្ណាក៏ព្យាយាមណាស់ពីព្រោះអីគេផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងលើកទឹកចិត្តខ្លួនឯងដោយសារគេបងប្អូនចាសែតមុខឡើងស្រស់បើនិយាយពីថាសែតវិញបងប្អូនអរគ្នាគឺអត់មានណាសែតសែតដូចទេបងប្អូនបើនិយាយពីជំងឺបាក់ទឹកចិត្ត2ខែមុនគឺខ្ញុំបាក់ទឹកចិត្តខ្លាំងមែនតើដោយសារគេភែកខ្ញុំក៏ខូចភែកខ្ញុំក៏ខូចហើយខ្ញុំឈឺទៀតលក្ខណៈថាគឺពិបាកមែនតើហ្មងណាអញ្ចឹងមនុស្សម្នាក់ម្នាក់អ្នកណាក៏មានបញ្ហាដែរប៉ុន្តែសំខាន់ទោះថាការដែលយើងមានបញ្ហាហ្នឹងតើយើងអាចប្រឈមមុខជាមួយនឹងបញ្ហាបានប៉ុណ្ណាអើយទីណាគេធ្វើស្អីនឹងលោកអើយទាំងយប់រៀបចំខ្លួនបានស្អាតវិញហើយក្មួយចាអរគុណលោកពូអ្នកមេញចាប់ពីស្អាតទៅក្មួយស្អាតរហូតហើយគឺឲ្យលក្ខណៈថាខ្រីខ្រីអីឯងប៉ុន្តែគាត់ហាមិនមែនថាឲ្យស្អាតរហូតហ្មងបងប្អូនអ្នកគ្នាក៏មានថ្ងៃដែលហត់នឿយខ្លះដែរថ្ងៃដែលស៊ីមស៊ីនអីអញ្ចឹងណាចា